នេះជាគីគីរបស់ខ្ញុំមានពីរគីគីរបស់ខ្ញុំមានពីរចេះចេះហាចេះដើរចាប់ត្រីឥឡូវវាបន្លែងគ្នាក៏វាខំគ្នាដែរមិនដឹងថាវាបន្លែងគ្នាឬក៏វាខំគ្នាទេបងប្អូនហើយបេះក្រូចឆ្មានេះក្រូចឆ្មានៅក្រោយផ្ទះហាក្រូចឆ្មានៅក្រោយផ្ទះមាន3ដើមឥឡូវក្រូចឆ្មាតែបានប៉ុណ្ណេះក្រូចឆ្មាល្អបីយកទៅធ្វើម្ហូប នេះក្រោយផ្ទះនឹងទៀតហើយមានសត្វយំទេសភាពស្អាតណាស់ណាដើមក្រូចសើចដើមញ័រញ័រនេះទៀបទៀបទេតែផ្លែញ័រទៀបទៀបផ្លែអស់ហើយបងអូនបងអូនឃើញអត់នេះខាងក្រោយនេះគឺមានត្រីច្រើននៅក្នុងដងខាងក្រោយអាគឺមានត្រីច្រើនណាស់ណាតិចទៀតខ្ញុំទៅចាប់ត្រីនៅក្នុងដង គីគីតនេះក្នុងដងនឹងមានត្រីចាប់ត្រីនៅក្នុងដងនឹងឡើយនេះមានត្រីក្នុងនេះណាក្នុងនឹងគឺមានត្រីអានេះដើមស្អំខាងក្រោយផ្ទះមានតែប៉ុណ្្នឹងឯងគ្រាន់តែទុកបេះធ្វើម្ហូបជាពិសេសមានដើមពុជឆ្មាបីដើមហើយផ្លែច្រើនផ្លែច្រើនទៀតដើមពុជឆ្មាហ្នឹងណាហើយបន្ទាប់មកអានេះស្ដៅស្ដៅល្អដល់ហើយឃើញស្ដៅឃ្លានញ៉ាំហ៎ញ៉ាំលក់ហ៎អានេះដឹងដើមអីគេទេនេះអត់ស្គាល់ដើមនេះទេដើមនៅនឹង នេះជាផ្ទះខ្ញុំជម្រាបលាបងប្អូនអរគ្នាប៉ុណ្ណឹងបានហើយចឹង។